ជម្រាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនប្រជាជនទាំងអស់គ្នាថ្ងៃនេះគឺយើងមានវីដេអូថ្មីជូនដល់បងប្អូនប្រជាជនទាំងអស់គ្នាទៀតហើយសម្រាប់បងបងអតិថិជនដែលគាត់ចង់បានជាប្រភេទម៉ាស៊ីន RT 14 សេះថ្មីកែបងប្អូនធ្វើការតំណងមកកាន់ហាងហុកលីមួយខ្ញុំបានដែលទីតាំងហាងរបស់យើងគឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនេះរំសាយសក់តែម្ដងបងប្អូនទាំងគ្នាសម្រាប់ប្រភេទឈុត RT 14សេះនេះដែរតម្លៃគឺត្រឹមតែ10លានជាងទេបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងដែលគាត់មានចំណាប់អារម្មណ៍ចង់បានជាប្រភេទម៉ាស៊ីន RT 14សេះតម្លៃ10លានជាងបងប្អូនឲ្យធ្វើការតំណងមកកាន់ហាងហុកលីមួយខ្ញុំបានសម្រាប់ឈុតនេះគឺមានការធានាជូនបងប្អូនរយៈពេល3ឆ្នាំពេញតែម្ដងទាំងប៉ុងទាំងម៉ាស៊ីនគឺយើងមានការធានាជូនបងប្អូនរយៈពេល3ឆ្នាំពេញតែម្ដងអញ្ចឹងសម្រាប់បងប្អូនអតិថិជនដែលគាត់ចង់បានជាប្រភេទម៉ាស៊ីនថ្មីប្រភេទ RT 14សេះបងប្អូនធ្វើការតំណងមកកាន់ហាងហុកលីមួយខ្ញុំបានហើយសម្រាប់ប្រភេទប៉ុងគឺជាប្រភេទប៉ុង SCI 024តែម្ដងបងប្អូនទាំងគ្នាហើយតម្លៃគឺត្រឹមតែ10លានជាងទេបងប្អូនទាំងគ្នាសម្រាប់បងប្អូនដែលគាត់ចង់សាកសួរជាមួយនឹងព័ត៌មានលម្អិតបងប្អូនធ្វើការតំណងចូលទៅកាន់ Facebook Page ហុកលីមរំសាយសក់ខែបាត់ដំបងបានឬមួយក៏បងប្អូនអាចតំណងតាមរយៈលេខទូរស័ព្ទក៏បានដែរបងប្អូនទាំងគ្នាអរគុណបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូក្រោយអរគុណជម្រាបលា